យបង្គំគ្រូក៏ចាប់ដើមបន្លឺសំឡេងមកហើយដើម្បីឲ្យបងប្រុសទាំងពីរថ្វាយបង្គំគ្រូតាមរបៀបផ្សេងគ្នាបាទបង្គោលក្រហមជាកីឡាករមកពីក្លឹបឯក្រុងបៃលិនឯនោះបាទដែលស្កាត់មកពីបៃលិនដែលមានគ្រូបង្វឹកលោកគ្រូរេជើងខ្លាំងប្រចាំប្រទេសកម្ពុជាខ្ញុំចាំបានថាចំនួនលោកគ្រូរេវរៈប្រកួតគាត់ធ្លាប់ជួបជើងខ្លាំងពីររូបបាទដែលជើងខ្លាំងនោះមិនជួបម្ដងគឺគាត់ឈ្នះតែម្ដងបាទគឺទី1គឺលោកនួនសូរិយាប៉ះលោករេវរៈលោកគ្រូរេវរៈបានទទួលជ័យជំនះលោកលឹកវិបុលក៏ធ្លាប់ជាមួយរេវរៈដែរបាទក៏ចាញ់រេវរៈដែរចឹងឥឡូវមានអ្នកស្នងបន្តទៀតគឺរេវរៈស្មីបង្គោលក្រហមនេះបាទបាយស៊ុបពូហ្វៃបាទស្កាត់ពីរាជធានីភ្នំពេញមក400គីឡូជាងមានឈ្មោះថារិទ្ធីសាឡាឡាបាទផ្ទះដៃមួយបងប្អូនបាទចឹងរៈស្មីបាសសាឡាឡាបាទនេះគ្រាន់តែអានក៏មានអារម្មណ៍ថាសប្បាយបាត់ហើយបាទមិនដឹងថាគាត់ប្រកួតទៅយ៉ាងណានោះទេតែឈ្មោះថាសាឡាឡានោះសប្បាយសាឡាឡាសប្បាយបងបាទលោកគ្រូចេះរកនឹងដាក់ឈ្មោះសប្បាយបានសូវការទុកប្រហែលណាបានការទុកប្រហែលទេបាទសាឡាឡានេះក៏តាមខ្ញុំចំណាំបុកគាត់ធ្លាប់វាយអារាមគុណខ្មែរនៅវត្តកានេះបាទមកថ្វាយបង្គំគ្រូរបស់សាឡានេះគឺក្រុងរៀមសម្ដែងរិទ្ធបាទ35គីឡូក្រាម3ទឹកបាទការប្រកួតអារាមគុណខ្មែរនៅវត្តអូជុំឧត្តមសាមគ្គីខេត្តបាត់ដំបងបងប្អូនកំពុងទស្សនាបានយ៉ាងរលូននៅលើបណ្ដាញខ្ញុំផ្ទាល់ក៏ជាភេទដែលជាបច្ចុប្បន្នរបស់យើងជាច្រើនទៀតបាទមានបងប្អូនអ្នកសពើលូនោះក៏មានការឧបត្ថម្ភសម្រាប់ការប្រកួតនេះដែរបាទក្រុមត្រៀមទី1គូទី1ក៏ចាប់ផ្ដើមនៅក្នុងកម្មវិធីអារាមគុណខ្មែរចាប់ដកស្ដាប់មួយពីសាឡាបាទសាឡាលោកចូលទៅចាប់ជើងក្រោយចាប់ជើងជាប់ទៅវិញថតសងបាទរបស់រ៉េវរៈអ្នកមួយសិនគាត់ជើងក្រោយពីសាឡាក៏រលាស់មួយឆ្លងចូលបានម្ដាយឆ្វេងសាឡាពុះមុខអត់មានបញ្ហាគាត់ស្ដាប់មកធាក់កាត់ពេលក្រោយនេះរបស់ម្នាក់ញាក់ជើងដើរចូលសាឡាដើរចូលតជើងក្រោយមួយតជើងក្រោយក៏ដើរចូលទៅវិញតកាត់ជើងក្រោយពីជើងស្ទួយមកហៅតែកាត់ជួយវិញតក្រោយមួយទៀតពីសាឡាទៅតាទៅលោកជួយលោកចូលបានម្ដាយស្ដាប់បោះជង្គង់ស្ដាប់មួយវាជាប់ចាក់ជង្គង់ពីវាជង្គង់សាឡាអូបាទឈ្មោះគាត់អានេះក៏រត់ថៅដែរបាទសាឡាសាឡាមួយសិនបាទសាឡាក៏មកពីនេះចង់ណាបាទចង់យកជ័យជំនះតែខ្ញុំមកចាស់ផ្ទះក៏ចង់បានលោកចូលបានម្ដាយគាត់ធៀបក្រោមគាត់សងវិញចាក់ជើងជុំគាត់កាត់ជើងក្រោមអោឈ្មោះដួលអាញាឡើងចាក់ជើងមកដល់ហើយបន្តកាត់វុតឈ្មោះចូលពុះទឹកចាក់ដួលគាត់ចាក់ជង្គង់ទៅឡើងទៅវិញហើយគាត់លើមួយទឹកកាត់ជើងក្រោមសងវិញពីសាឡាបាទសាឡាលោកចូលបានម្ដាយឲ្យទៅថយបានតែសិតបោះជង្គង់ឲ្យពីយកជើងបង្កមកលោកចូលបានពីដាច់លេងតាមអាយ៉ាលុតខែចាក់កាត់ឈ្មោះបានម្ដាយស្ដាប់ពីសាឡាថយបានតែសិតថយឲ្យអាវេគាត់កាត់ជើងក្រោមគាត់លើវិញពីសាឡាធាក់ចេញមួយឡើងទៅរៀមបាទទៅរៀមនេះគាត់ចង់ឲ្យមានដើរចូលនេះហើយបន្តការប្រកួតញាក់បានតែសិនញាក់បានតែតាមតតឲ្យលោកចូលបានម្ដាយជួយបាទសាឡាញាក់មុខព្រឹកគាត់កាត់ជើងក្រោមវិញគាត់កាត់ជើងក្រោមសាឡាថយបានតែសិនគាត់គិតអត់ជិតបានម្ដាយស្ដាំបាទសាឡាថយមកទៅចុះវាក្រោមវិញវាដើរចូលសាឡាគាត់កាត់គាត់បបាយព្រមអត់គាត់បាយគេចាក់ជង្គង់របស់វិរៈជង្គង់របស់ជង្គង់សាឡាញាក់ដល់មកយើងតែសិនតែជប់សិនហើយក៏បន្តការប្រកួតទៀតដើរចូលបាទដាក់ចូលអាមេចូលអត់ទេថយមកវិញហើយទាត់លើមួយទាត់លើសងមកវិញពីសាឡាធាក់ទល់ក៏ដល់ជួមួយអាមេចូលញាក់ទៀតញាក់សិនមួយក្នុងក្រុមបាទប៉ាម្ចាស់ផ្ទះទៅស្រួលគូខ្លាចណាស់តែសំខាន់ណាស់ចោលចាញ់ម្ចាស់ផ្ទះចាក់ជង្គង់មួយពីសាឡាបន្តញ៉ាំដល់ឲ្យចូលទៅតលើមួយពីសាឡាហើយ
ហើយទៅលើសាឡាហើយញាក់បានទៅសិនញាក់ឲ្យចាក់ជង្គង់សាឡាជង្គង់សាឡាក៏ជាប់ជង្គង់របស់បាទរយៈជង្គង់សាឡាបាទការប្រកួតពី3ទឹកហើយមកទឹកគឺ3នាទីចាប់ទឹកទី1ល្មមបាទសម្រាប់ការប្រកួតគឺសិល្បៈគុណខ្មែរទីគាត់ទៅអស់ចាយសិល្បៈក្បាច់គុណដែលល្បីក្នុងលោកការប្រទេសជាច្រើននៅក្នុងលោកតែតែធ្វើសរសើរថៃក្បាច់គុណខ្មែរបានខ្លាំងខ្លាំងខ្លាំងទុយតែខ្លាំងអស់ខ្លាំងទឹកទី2ចាប់ផ្ដើមនៃការប្រកួតគូទី1នៅក្នុងកម្មវិធីអារាមគុណខ្មែរវត្តអូជុំម្ដងសាមគ្គីប្រាក់ទល់1 2បាទរដ្ឋទីសាឡាដើរចូលជាបន្តទៀតញាក់មួយសិនទាត់កាត់ជើងក្រោមពិសាបានលុកចូល2ដៃត្រូវបានមួយដៃហើយទាត់កាត់ជើងក្រោមអូយគាត់កន្លែងនេះអត់ចំជើងទេចំមេជើងកំពុងសម្រួលតាច់បាទចំកន្លែងហាមគាត់តាច់ពុយចូលកន្លែងនេះគឺធ្ងន់ណាស់ចាប់ណាបាទចាប់ដើរចូលជាបន្តដើរចូលជាលុកឲ្យស្ដាំតលើមួយហើយតលើមួយហើយចាប់ជុំជាប់លុកសងទៅវិញពីបាទរយៈហើយឆក់បានម្ដាយស្ដាំតលើមួយទៀតពីសាឡាហើយសាឡាតកាត់ជើងក្រោមពីរយៈដើរចូលហើយសាឡាឆក់បានម្ដាយស្ដាំពីរដៃស្ដាំស្ទួនបាទហើយក៏ជិះក្រោមខ្លួនដើរចូលជាបន្តចាប់អោបចាក់ជង្គង់សាឡាគួយក៏មកចោលរឿងដើរមកវិញដើរទៅជាបន្តប្រាក់ទល់មួយពីសាឡាហើយយកជើងតលើមួយគឺស្បត់ពីសាឡាលុកចូលមកពីរយៈដាច់តាសាឡាទត់លើមួយសងវិញបាទតែការទៅបាទវាជើងប្រំទាត់អ្នកស្មីវារៈរៀវរៈស្មីចាប់ឡើងជង្គង់របស់អ្នកស្មីអូឃើញថាអ្នកប្រដៅចំនួនថ្មីមិនទៅទឹកចិត្តក្លាហានអោអាចមែនតាមធាក់ហើយចាក់ទៀតមួយចាក់លើមួយចាក់ក្រោមតែបាក់ចាក់តិចបាទចាក់តិចមិនទៅសាឡាក៏ចាក់លើទៅអ្នកស្មីចាក់រៀងក្រោមតិចដល់ចុកចាប់ទី2ហើយអ្នកឆ្វេងចាប់ជើងជង្គង់សាឡាចាប់កលៀសអ្នកស្មីបាទគួរទៅទៅជំរាបបន្តិចនៃសាឡាជើងបន្តិចផងបាទគាត់ទៅទឹកជើងក្រោមអូយសាឡាអ្នកស្មីជង្គង់វមែនតែតតទៀតរបស់អ្នកស្មីតតហើយក៏តត់វេមួយទៅប្រគល់ឲ្យចេះបាទរៀវអ្នកស្មីព្រេចាប់ទុកមកបាទជង្គង់ខ្លួនរបស់អ្នកស្មីជង្គង់សាឡាចាញ់អ្នកស្មីឡាលូកជើងទុកដល់ចូលជួយស្ដាំបាទតាមចាប់អោបជង្គង់ទៅវិញទៅមកជង្គង់ថាទៀតចាប់តាគ្នារួតគ្នានោះអូយទៅពេលនេះកម្លាំងល្អមែនបាទឆ្អឹងក៏ល្អបច្ចេកទេសក៏ល្អកម្លាំងនេះក៏ល្អបាទចំណែកឯវាលការនៅលើកញ្ចក់ទូរទស្សន៍បាទដល់ចប់ប៉ុន្តែគណៈកម្មការផ្សេងទៀតគាត់ទៀតត្រឹមត្រូវដោយសារតែមានការសម្រាប់បាច់បែកឥឡូវនេះចប់ផ្លូវការទឹកទីទឹកទី2បានបញ្ចប់ទៅសល់តែមួយទឹកទេការប្រកួត35គីឡូក្រាមបាទរវាងកីឡាករនិងអូជុំគូទី1ទឹកទី3ជាទឹកផ្ដាច់ព្រាត់រវាងកីឡាកររាវរស្មីបង្គោលក្រហមនិងលទ្ធិសាឡាឡាបង្គោលខៀវ35គីឡូក្រាមបាទពីទឹកកន្លងទៅកម្លាំងនៅពេញព្រឹសបងបាទពេញពីរស្មីកៃរស្មីសាឡាឡាលៀនដាំទៅចូលបដៃឈើរបស់សាឡាឡារស្មីនៅចង់ពុកដល់បិទគុកមួយបីជើងមួយទៀតទៅលើសាឡាឡាអាយ៉ាទៅឲ្យមកបន្តិចអូយកម្លាំងនៅល្អណាស់អូប្រុសជួយប្រុសទាំងពីរបាទចូលវាពេញតាមមួយរបស់សាឡាឡាទុកជួយទៅរស្មីតាមពុកទៅជួយជង្គង់កាត់អូយចាក់ជួយទៅចង់ទៅលុបផងក្រោយបន្តិចតែរស្មីគឺក៏វិញបានយ៉ាងប្រុងប្រៀបបានយ៉ាងស្វាហាប់លើជើងប្រំដាក់ពីសាឡាឡាលើកស្ដាប់មួយទៀតលើកជួយដាក់សោយរស្មីទៅលះកូននេះអត់បញ្ហាដល់ចូលទៅមើលវាអ្វីដើម្បីមកគៀបចាក់ជើងក្រាមរបស់សាឡាឡាបាទដើម្បីពេកជួយទៅចាក់តែមកពីសាឡាឡារស្មីទៅអង្គហើយដល់ចូល
ចូលពោះបាក់ជើងចូលដល់គ្រូទៀតអូអ្នករួមរយៈខ្លាំងធ្វើឲ្យអ្នកស្មីមានដល់តវ៉ាទៅជួយតែយ៉ាងកណ្ដោនេះទៅបន្តដំណើរឲ្យអ្នកតាពីប្រកួតទុកមកជើងរងជាប់អ្នកស្មីចាច់បុកទៅចូលមកជើងជួយទៀតលោតទៅធាក់ជួយគាត់តែគប់គប់ទៅពេលនេះរៀនចាពីបាត់ថាចំនួនថ្មីទៅដល់ថ្មីសមត្ថភាពបាទយ៉ាងចិត្តបាទយ៉ាងទំហំទាំងកម្លាំងទាំងបច្ចេកទេសទៅវិញទៅមកបាទអ្នកไปទៀតបាទអ្នកមកជួយចែកជួយចែកទៀតរបស់អ្នកថ្មីសាឡាទុកចែកទៅទុកជើងហើយចាក់ឆ្វេងខាងមួយទៀតអ្នកថ្មីលោកចូលសាឡាជួបចែកធ្វើអ្នកឆ្វេងមួយធាក់លើមួយធាក់ក្រោមតែអ្នកធាក់ក្រោមក៏ធាក់ត្រូវតែចាប់បន្តិចសាឡាកំពុងតែរបួសបន្តិចបាទត្រូវការអ្នកឲ្យចិត្តមកជួយសម្របសម្រួលក៏ព្រមឲ្យស្រួលសម្រួលឲ្យស្របមកវិញបាទហើយចំណែកឯបង្គោលក្រហមឯនេះអាជ្ញាកណ្ដាលតាមច្រមុះរបស់អូនបង្គោលក្រហមរៀងរកថ្មីបាទទឹកទី3បន្តទៀតបាទរវាងរាវរស្មីនិងរទីសាឡារួមគុំតូចហើយទុកទៅជើងលើរស្មីបាំងជាប់យោទៅវិញទុកទៅបាំងជាប់ពុះមកឲ្យជើងទៀតតែស្មីព្រមលូតដល់គ្រប់តែមិនអីទេបាទមិនអីទេទៅតាមលក្ខណៈបច្ចេកទេសដែលលោកគ្រូរាវរៈក៏បានផ្ដល់នូវសម្លេងល្វើយរវាងមួយមិនចប់ទេរួមទៅអ្នកថ្មីដេញបាទអ្នកថ្មីចូលដេញបាត់វិញសាឡាក៏គិតទៅតាមចង្វាក់នេះបាទរមតាអ្នកថ្មីទៅមុខចន្លោះណាសាឡាគិតធ្វើគិតស្ដាប់យកចូលមកយើងអ្នកមកយើងទៀតបាទក្រុមអ្នកបដាមកពីសុខប្រវៃបាទយើងថ្មីមានច្រើនល្អផ្ទះដៃឲ្យគូនេះមួយបងប្អូនចាប់បាទក្រោយការចប់ប្រកួតពេញ3ទឹកជ័យជំនះដោយបន្ទុកបានទៅលើបង្គោលខៀវរទ្ធីសាឡា